ធ្លាប់សបិនឃើញព្រះសង្ឃដែរឬទេយល់សបិនឃើញព្រះសង្ឃតំនីទីថាទេវតាឬខ្មោចអារក្ខខាងក្រៅនឹងរក្សាអ្នកចូលរៀបរំដាប់បូជាដោយនៅផ្កាភ្ញីផងអ្នកនឹងបានលៀបអរគុណបងប្អូនទាំងអស់គ្នាពីការសបិនឃើញព្រះសង្ឃគឺមានតែប៉ុណ្្នឹងទេសូមអរគុណសូមជម្រាបលាជួបគ្នានៅវីដេអូក្រោយទៀត